សុខសដីពុកម៉ែបងប្អូនទាំងអស់គ្នានេះមិនមែននៅបរទេសទេគឺនៅបាទទៅកម្ពុជាយើងភូមិប្រសំឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមនៅទល់មុខដីឡូសេរីមង្គលក្រណិតទេសភាពព្រលឹមឡើងម៉ោង6ព្រឹកវាចុះអាប់មើលទៅហាក់ដូចជាស្រស់ស្អាតចាំតាមជិះខោ